េចក្តីប្រាថ្នារបស់មនុស្សគឺមានខុសខុសគ្នាប៉ុន្តែអ្វីដែលវាបានជោគជ័យទៅក៏វាជាការប្រប្រៃហើយហើយអ្វីដែលវាមិនបានជោគជ័យហ្នឹងក៏វាឃើញថាកើតទុកកើតទោសព្រះគុណជាអង្គម្ចាស់ដ៏ចម្រើនមនុស្សកើតមកមានសេចក្តីប្រាថ្នាចង់បានសុខប៉ុន្តែនៅក្នុងធម៌លោកថាសេចក្តីប្រាថ្នាដូចគ្នាហ្នឹងវាមាន4យ៉ាងទី1ប្រាថ្នាចង់ឲ្យរស់បានយូរអាយុវែងទី2ប្រាថ្នាចង់ឲ្យមានលុយមានកាក់មានលៀបមានយសមកដល់ក្រុមខ្លួនឬក៏ញោមញាតិបងប្អូនមិត្តភ័ក្តិខ្លួនណាហើយទី3ចង់ឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនរហូតកុំឲ្យជួបទុក្ខមានរូបឆោមលំពណ៌ក៏ស្អាតកុំឲ្យពិការពរីអញ្ចឹងទៅហើយបើសិនជាស្លាប់ទៅហើយទី4សូមឲ្យបានកើតក្នុងឋានសួគ៌សេចក្តីប្រាថ្នា4យ៉ាងហ្នឹងតែងតែលួចមានក្នុងចិត្តយាយតាគ្រប់គ្រប់គ្នាទោះបីមិនហាមាត់បច្ចេកមកក៏មិនខំគ្នាដែរសរុបដល់ខ្លីយើងហៅមួយម៉ាត់ថាប្រាថ្នាចង់បានសុខដើម្បីសុខព្រោះមានទ្រព្យសម្បត្តិសុខពីព្រោះការប្រើប្រាស់ចាយវាយទ្រព្យសម្បត្តិមនុស្សទាំងអស់មិនមែនដេកអុជធូបបួងសួងបែរបន់ស្រន់សັດមរិទ្ធពីពេញព្រៃរាជសីហាមាត់ឲ្យមរិទ្ធបោលចូលឯងក៏មិនកើតបើដូច្នេះហើយចង់ឲ្យផុតចង់ឲ្យបានសុខតលផុតទុកចង់ឲ្យផុតទុកតលតែព្យាយាមដោយប្រពុតថាវិរិយនៅទុកធម្មជាតិណាណាចង់ឆ្លងចាក់ទុកបានដោយការព្យាយាមកើតឡើងដំបូងព្រះអង្គឲ្យចែកវ័យនឹងឯងជា3វ័យទី1រកចំណេះដាក់ខ្លួនវ័យទី2អានឹងរកទ្រព្យសម្បត្តិវ័យទី3រកបុណ្យកុសលព្រោះថ្ងៃជិតលិចចេះព្រះអង្គឲ្យយើងព្យាយាមរៀនសូត្រឲ្យមានចំណេះលោកថាតខ្ជិលពេកអត់មានទ្រព្យទេអត់មានចំណេះទេអាឡាសសៈកុតោវិជាតខ្ជិលអត់មានចំណេះវិជាអាសបាសៈកុតោឋានំព្រោះតអត់មានវិជាវាអត់មានរកទ្រព្យបានអធនៈសកកតោមិត្តតាំងតអត់មានទ្រព្យសម្បត្តិមិត្តភ័ក្តិគេអត់សូវរាប់អាននេះបើយើងមានលុយច្រើនបានសម្បូរមិត្តភ័ក្តិរាប់អានអធនៈសកកតោសុខខੰតអត់មានទ្រព្យក៏អត់បានសុខអញ្ចឹងតតមានទ្រព្យបានសុខវាជាចំណងអញ្ចឹងអសុខសកកតោសេវាំងហើយបើអត់បានសុខបានព្រឹកខ្វះល្ងិចបានល្ងិចខ្វះព្រឹកប្រមូលទៅធ្វើបុណ្យឯណាអង្ការប្រមូលទៅស្ដាប់ធម៌ឯណាអង្ការតតមានហូបចុកគ្រប់គ្រាន់ដែរបានធ្វើបុណ្យនឹងចេញបើដូច្នេះវាចេញលទ្ធផលពីដំបូងមកត្រូវតែប្រឹងរកចំណេះវិជ្ជាដាក់ខ្លួនដើម្បីបានសុខសម្រាប់ទិដ្ឋធម្មិកដ្ឋប្រយោជន៍របស់ដែលត្រូវប្រើប្រាស់ក្នុងបច្ចុប្បន្នព្រះអង្គថាឧទ្ធានសម្បត្តិឲ្យត្រូវប្រឹងព្យាយាមរកទ្រព្យសម្បត្តិកុំឲ្យត្អូញត្អែតែប្រឹកពេកល្ងាចពេកក្តៅពេកត្រជាក់ពេកហត់ពេកឃ្លានពេកស្រេកពេកបានមកហើយអរិយកសម្បទានាំគ្នាថែរសាឲ្យបាក់ឲ្យបានគុំវងកុំឲ្យវាខ្ចាត់បាក់ខ្សាយឆ្ងាយទៅកល្យាណមិត្តតាឲ្យខ្សែគប់កល្យាណមិត្តដែលដឹកនាំបង្កើតមុខរបររកទទួលទានថ្មីទៀតហើយសមជីវិតាចិញ្ចឹមជីវិតនឹងឲ្យវាបានសុខឲ្យវាបានស្រួលស្មើកុំឲ្យបាន10ចាយ20បាន20ចាយ40ទិដ្ឋធម្មិកដ្ឋប្រយោជន៍ទាំង4យ៉ាងនេះប្រទេសដែលសេដ្ឋកិច្ចរុងរឿងលើពិភពលោកគេកំពុងតែអនុវត្តតាមទោះបីគេមិនកាន់ព្រះពុទ្ធសាសនាក៏ដោយប៉ុន្តែអ្វីដែលគេកំពុងធ្វើហ្នឹងគឺវាដូចក្នុងធម៌ព្រះហើយយើងថាប្រទេសកាន់ពុទ្ធសាសនាហេតុម៉េចក៏ក្រត
ាមពិតយើងកាន់ពុទ្ធសាសនាទៅសបកប៉ុន្តែអ្វីដែលយើងប្រព្រឹត្តទៅគ្មានតាមព្រះផងព្រះថាកុំឲ្យសែកគប់បាបប្រមិតឯងសែកគប់ព្រះអង្គឲ្យកាន់សីល5ឯងមិនខ្ចីកាន់ព្រះអង្គឲ្យព្យាយាមប្រឹងរត់ទៅទៀតឯងអត់ប្រឹងបើដូច្នេះប្រទេសគេនោះគេមិនកាន់ពុទ្ធសាសនាមែនប៉ុន្តែអ្វីដែលគេកំពុងតែអនុវត្តចូលក្នុងគោលការណ៍ព្រះ4យ៉ាងនឹងខំរកខំថែអាសាស្ដែកគប់ពង្រីកចំណេះដឹងជាមួយនឹងអ្នកចេះហើយនឹងថែរក្សាចាយវាយកុំឲ្យខ្ចាត់បាត់បង់ទៅដើម្បីបានសុខមនុស្សត្រូវតែព្យាយាមទាំងអស់ក៏ប៉ុន្តែសេចក្តីព្យាយាមប្រឹងប្រែងអ្នកខ្លះក៏បានសម្រេចអ្នកខ្លះក៏មិនបានសម្រេចវាមានរឿងពីររឿងមួយព្យាយាមខុសយកព្យាយាមខុសដូចយកគ្រោះមកចម្រាញ់យកប្រេងអញ្ចឹងព្យាយាម2ខែមិនទាន់បានប្រេងមកដំណក់ហោះមនុស្សខ្លះចង់ឲ្យខ្លួនឯងល្អចង់ឲ្យគេគោរពអត់យកធម៌ល្អមកដាក់ខ្លួនទៅយកធម៌អាក្រក់មកដាក់ខ្លួនធ្វើរឹកឆ្លើយប្រហើនជាងេងជាងាងឲ្យគេខ្លាចដល់អាដាក់ចឹងទៅគេមិនខ្លាចគេស្អប់បើតែគេអន់ខ្លួនទៅវិញបើដូច្នេះបើចង់ឲ្យគេគោរពធ្វើខ្លួនឯងឲ្យសុភាពរាបសារត្រឹមត្រូវគេគោរពគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរចង់មានទៅដាក់ប្លង់ក្រចង់ល្អទៅសាងប្លង់អាក្រក់គេថាអ្នកមានរដ្ឋមានពីព្រោះធ្វើក្រអ្នកក្រវិរិទ្ធក្រព្រោះធ្វើមានអ្នកចេះរិទ្ធតែចេះព្រោះធ្វើល្ងងឯអ្នកល្ងងរិទ្ធតែល្ងងព្រោះធ្វើចេះអត់ចេះសោះឲ្យធ្វើឯងមិនឆ្ងល់មិនសួរគេធ្វើឯងចេះអញ្ចឹងគេអ្នកចេះនៅជុំវិញគេមិនខ្ចីប្រាប់ទៅបើចេះតែល្ងងមិនល្អគេអត់ប្រាប់ហើយដល់តែអ្នកចេះមកធ្វើពើធ្វើល្ងងអាគេចេះបន្តិចទៅគេប្រាប់អស់ក្បួនចេះបន្ថែមទៀតអ្នកមានរិទ្ធមានព្រោះធ្វើក្រគេចេះចាយគេចេះរីកធំគេប្រយ័ត្នគេចេះតែមានទ្រព្យសម្បត្តិមករីឯអ្នកក្រធ្វើឯងមានឲ្យអ្នកស្រុកអ្នកភូមិគេថាឯងក្រាន់បោកចាយអពោះខ្វះខ្វះក៏ជាពាក់គេខ្លាចខ្លាចទិញដូរឲ្យអូវើក្រឹតក្រែងជុំតាមតម្រីអញ្ចឹងតែទីបំផុតរិទ្ធក្រអីអញ្ចឹងចង់មានកំសាន្តប្លង់ក្របើចង់ល្អកំសាន្តប្លង់អាក្រក់តែសាងប្លង់អាក្រក់វាចេញអាក្រក់សាងប្លង់ក្រវាចេញក្រអានឹងវាហេតុនាំឲ្យសេចក្តីប្រាថ្នាមិនសម្រេចមួយដែរទេគុណម្ចាស់ដោយសារតែយើងប្រាថ្នាហើយយើងធ្វើទៅវាខុសរឿងណាឧបមាថាញោមញិតប្រាថ្នាចង់ទៅបានឋានសួគ៌ចង់កើតឡើងបានសុខចម្រើនព្រះអង្គថាសទ្ធាសីលៈចាក្រៈបញ្ញាប្រព្រឹត្តឲ្យបានសេចក្តីសុខចម្រុងចម្រើនមានសទ្ធាមានសិលមានចាក្រៈមានបញ្ញាចេះអាណិតចេះសន្តោសចេះសង្គ្រោះអ្នកភូមិអ្នកផងរបងជាមួយគ្នាអានឹងហើយសេចក្តីធ្វើអញ្ចឹងទៅបានសេចក្តីសុខដូចប្រាថ្នាហើយដល់តែយើងអត់ធ្វើផងឥឡូវឧបមាចង់បានសុខប៉ុន្តែយើងទៅដើរឆោតទៅដើរវាយទៅដើរទៀមទាយករបស់គេអញ្ចឹងការប្រព្រឹត្តនោះវាអត់បានសម្រេចទេវាបានតែមួយផ្លែប៉ុន្តែរងទុកវិញដេកគប់រងទុកវិញគេវាយបែកក្បាលអីចឹងទៅដូច្នេះអំពើបាបដែលវានឹងតាមគ្រប់ទាំងហាមគ្រប់ជំហានចេញចូលរបស់យើងអញ្ចឹងទៀមទាឲ្យយើងកាន់នៅសុចរិតយុត្តិធម៌ឬក៏ប្រព្រឹត្តល្អទើបបានសម្រេចប៉ុន្តែបើសិនជាអ្នកធ្វើល្អហើយវាអត់ទាន់បានសម្រេចមកពីអីអានឹងវាមានរឿងមួយទៀតវាជារឿងមិនទាន់ឲ្យផលយកស្រូវដូចនិយាយខ្លះថាទៅវត្តយកបាយមកស្រាក់ទៅមកវិញស្រាក់ទៅទេចុះឯណាប៉ុនវាមិនឃើញទៅវត្តទូនំមកល្អីទៅមកវិញល្អីទៅទេចុះឯណាប៉ុនមិនក៏មិនឃើញប៉ុន្តែបើរឿងថាទៅវត្តស្រាក់ពេញមកវិញស្រាក់ទៅទេជួនកាលខុសជួនកាលនិយាយខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដែរអាចជួយគេចោលហើយចេះតែដាក់មកមានរឿងមួយទៀតដល់ខ្លួននេះប៉ុន្តែចង់និយាយថាចៃខ្លះវាជួថាឯណាប៉ុនមិនក៏និយាយមិនឃើញដាក់មកនិយាយដល់គាត់សួរចៅវិញណាចៅឯងរៀនបានថ្នាក់ទី1រៀនបានបរិញ្ញាបត្រព្រោះចៅឯងមានចំណេះច្រើនណាស់ចំណេះមកកណោឯណាចំណេះវិជ្ជានិយាយមើលនេះមិនដឹងនៅណាផង
ចេញមកអត់រួចបើដូច្នេះបំនេះជារបស់មើលមិនឃើញយកស្រូវទៅសាបចង់ទាឲ្យត្រឡប់មកវិញយកល្អីទៅទេមកយកស្រូវទៅព្រោះយកស្រូវទៅសាបដាក់ស្រូវមកល្អីឲ្យត្រាប់ទៅមកវិញយកល្អីទៅទេមកយើងថាម៉េចកែងយកស្រូវទៅសាបដើម្បីបានស្រូវឲ្យមកចូលមកវិញល្អីទៅទេថាវាមិនតាន់ឲ្យផលក៏ឆ្ងល់ពេកទៅសាបមិនយកបានខ្លែកអីភ្លាមមែនចាជួនកាលបន់យើងធ្វើទៅនឹងវាអត់តាន់ឲ្យផលដោយសារតែអាណត្តិបាទកំពុងគ្រប់គ្រងខ្លួនអាណត្តិរបស់អ្នកផ្សេងកំពុងគ្រប់គ្រងអញ្ចឹងបានជាអ្នកខ្លះធ្វើតែអំពើបន់វាចេញលទ្ធផលបាបអានេះជារឿងសេចក្តីប្រាថ្នាមិនបានតាន់សម្រេចត្រូវចិត្តប៉ុន្តែវានឹងសម្រេចពេលក្រោយប្រគុណម្ចាស់តាមម្នាក់គាត់ស្ដាប់ធម៌មកយកទល់ភ្លឺព្រលឹមឡើងចេញទៅលុបមុខនៅក្បែរមាត់ស្រះស្រាប់តែគេដេញចោលពីភូមិមកចោលមកដល់គប់ប្របិចទ្រពក្បែរតានឹងរត់យករួចខ្លួនអ្នកដេញមកមកផ្ទះតានឹងនេះតាឯងរត់ទេណាវាយភីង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 ផោះតាងនៅក្បែរហើយមិនបាច់ទ្រាប់នៅក្បែរទេមិនបិចបកែកអីទៀតវាយតានឹងស្លាប់ផ្អើលជំនន់ព្រះថាមកពីអីបានស្លាប់មកពីធ្វើបងមកវាតានឹងទៅស្ដាប់ធម៌បើកុំទៅវត្តនៅផ្ទះដេកស្រួលគ្មានណាវាយអីមកវាតានឹងទៅស្ដាប់ធម៌ទៅធ្វើបងឃើញទេអាយុខ្លីចឹងផ្អើលកិលពីខកសំថាហួយអាយុទៅធម៌ណាមកស្ដាប់ធម៌មកយុគឃើញគ្មានឃើញធម៌ជួយស្រាប់តែស្លាប់យ៉េបានប្រពុតលោកសំដែងថាវិយុទ្ធិធម៌ហើយចំពោះបុណ្យគាត់ធ្វើពេលនេះគាត់ស្លាប់នេះគ្រាន់តែវាយបំបែកឆ្នាំងចាស់នេះចេញទទួលយករូបរាងកាយថ្មីធ្វើឲ្យគាត់បានកើតឡើងល្អតាមពិតបើមិនជាគាត់មិនមកស្ដាប់ធម៌នេះក៏ត្រូវតែគេវាយដែរពីព្រោះកម្មពីរបស់គាត់ពីមុនមកនឹងវាតាមតាន់ពីជាតិមុនគាត់អ្នកចម្លងដរឲ្យគេចម្លងទុកឆ្លងទលេណាញោមដល់តែឃើញប្រពន្ធគេស្អាតដាច់សង្វែងកដាលទៅលេវាយគេតលាក់ទឹកយកប្រពន្ធគេផងយកទ្រព្យគេផងណាឯងធ្វើអាក្រក់មកឥឡូវគេឲ្យផលហើយយុទ្ធិធម៌ហើយហើយឥឡូវខ្លួនឯងបានធ្វើបុណ្យប៉ុណ្ណឹងគ្រាន់ហើយស្លាប់ទៅអស់ទៅអាយុពីហ្នឹងទៅមកកើតមកទទួលបុណ្យវិញប៉ុន្តែបើមិនបានធ្វើបុណ្យប៉ុណ្ណឹងក៏តែឯងគេចមិនរួចពីស្លាប់ដែរអញ្ចឹងកម្មពីវាអញ្ចឹងប្រគុណម្ចាស់អញ្ចឹងតែនេះបង្ហាញឲ្យឃើញថាអាការធ្វើភ្លាមភ្លាមនឹងវាអត់ទាន់ឃើញមកពីបាបចាស់វាមិនទាន់អស់ហើយអស់ទៅទទួលមកអាថ្មីនាងសាមាវតីពង្រើព្រះអង្គពរើជាមួយបរិវារស្រាប់តែថ្ងៃមួយគេដុតផ្ទះឆេះទាំងបរិវារនៅក្នុងផ្ទះហើយនឹងខ្ទេចទាំងអស់ហើយគេផ្ទុយទៀតគេថាហើយចុះមិនក៏មិនឃើញណែបនជួយឃើញទៅតែធ្វើបនឥឡូវគេដុតស្លាប់នៅក្នុងភ្លើងមិនក៏មិនឃើញបនជួយថាមិនទៅបានប្រពន្ធសំដែងថាកម្មពីចាស់តាមតាន់ពីមុនមកទៅងូតទឹកឡើងពីទឹកមកវិលងាជាមួយបរិវារដុតសម្រះអាំងដុតភ្លេចមើលបច្ចេកពុទ្ធនៅគុំហ្នឹងមើលប្រភពបច្ចេកពុទ្ធទៅលោកអង្គនេះធ្លាប់ចូលក្នុងវាំងតែដឹងដល់ស្ដេចអញមុខតែមានទូបើអញ្ចឹងដុតកំតិចបំបត្តិផោះតាងប្រមូលសម្រះពុកថែមទៀតដុតលោកមិនទេឆេះឯងលោកបច្ចេកពុទ្ធហើយមានឯណាកម្មពីឯងត្រូវគេតាមតាន់គេដុតក្នុងភ្លើងអញ្ចឹងខ្ញុំមើលឃើញណាវាមានរឿងវាវែងឆ្ងាយពីមុនមកសាមណេរមួយអង្គនោះពង្រើលថាគ្រូឧបជាយាចារហូតស្រាប់តែមានរឿងជាមួយគេចាប់យកទៅដោតគូតនឹងបកូនលបងយ៉ាងវេទនាហើយទោះថាហេតុអីបានជាគេដោតអញ្ចឹងក្រែងខ្លួនឯងធ្វើល្អពង្រើលឧបជារាល់ថ្ងៃហើយថាអានឹងកម្មពីចាស់វាតាមតាន់ពីជាតិមុនលេងចាប់កតុំរុយក្តិចកតុយញាត់ស្មៅម៉ែគាត់ថាកូនអើយកុំលេងអញ្ចឹងវាបាបហេលេងអញ្ចឹងវាសបាយម៉ែឯងមិនអោយលេងដោតម៉ែឯងឥឡូវអើបើចឹងកូនឯងចង់លេងក៏លេងចោះចាប់កន្ទុំរុយក្តិចកន្ទុយញាត់សបើងញាត់ស្មៅ
ហើយដល់វាហោះទៅឃើញវែងតែតែសបាយសោចមានអីកើតរੂកប្រែតអស់កាលយូរមិនទាន់អស់កម្មមកកើតជាសាមណេរទៅហើយស្រាប់តែមានរឿងមានរ៉ាវគេដោតគូតយ៉ាងវេទនាដែរអញ្ចឹងមនុស្សយើងថាញោមជួនកាលយើងឃើញថាធ្វើល្អមិនទាន់បានផលល្អញោមក៏អាចចង់បានព្រឹកបីដូចកូនក្នុងផ្ទៃអញ្ចឹងគេថាយើងមានកូននឹងបើសិនជាយើងបានប្រសូតមកគេនឹងចែកគេទ្រព្យសម្បត្តិឲ្យយើងអាឡ័យទៅចង់បានកូនយកកបិតមកវះមិនទាន់គ្រប់ខែផងសយធំហើយផ្លែឈើចង់បានឲ្យឆាប់ទុំលេងផុតទៅពីក្តាប់ទឹកបេះគ្នាមកបតុមចောက်បាត់ទៅហើយញោមអើយស្វាយមិនទាន់ដល់អាយុត្រូវបេះយកមកបតុមខូចអាត្មោះហ្នឹងបើដូច្នេះរបស់ណាដែលវាមិនទាន់ឲ្យផលរងចាំវាឲ្យផលទៅបែរដូចទឹកពីងអញ្ចឹងណាទឹកពីងយើងនៅកន្លះពីងឡើយចាក់មកកល់ប្រំឲ្យពេញឲ្យចុះឃើញគេណាដតីគេធ្វើប៉ុនព្រាមបានព្រាមមកចុះកណាធ្វើប៉ុនមកកណោអត់ទាន់បានព្រាមអញ្ចឹងជាដល់ព្រះឃើញគេធ្វើប៉ុនព្រាមបានព្រាមឬលោកទេសនាឲ្យចុះកណាធ្វើប៉ុនមកជាតិហើយមិនទាន់ឃើញបានញោមឲ្យសម័យព្រះទឹកគេចិត្តពេញពីងនៅសល់មកផ្ដាល់ទៀតហ្នឹងគេថែមទៅមកផ្ដាល់ពេញហ្នឹងមកហើយឥឡូវទឹកយើងនៅកន្លះពីងឡើយហ្នឹងចាក់មកធុកមិនទាន់ពេញផងអញ្ចឹងចេះចាក់ថែមទៀតសិនទៅវាមិនទាន់កូនមិនទាន់គ្រប់ខែក៏មកវះយកមកអីផ្លែឈើមិនទាន់ដល់ខែវាត្រូវទុំក៏មកបេះដែរវានាំខូចអញ្ចឹងណាញោមហើយបើសិនជាយើងមិនធ្វើល្អទេអ្នកដែលរងទុកទោសកម្មពៀហ្នឹងក៏នៅតែគិតមិនផុតពីកម្មដែរនិយាយជាក់ស្ដែងមិនគិតថាពីសម័យព្រះទេសម័យឥឡូវមានមួយដែរយាយមើលគាត់ថាអញមិនទៅកឋិននេះខ្លះអាយុខ្លីព្រោះគេថាអ្នកទៅកឋិនអាយុខ្លីហើយដល់គាត់ស្ដាប់ក្បួនទំនាយគាត់ក៏ថាគាត់ថ្ងៃហ្នឹងរាសីធ្លាក់អញ្ចឹងគាត់អត់ហ៊ានទៅកឋិនទេតែទៅខ្លាចស្លាប់អាយុខ្លីគាត់អត់ទៅគាត់ទៅផ្ទះគាត់ដាក់បើវីដេកនៅផ្ទះអត់ហ៊ានចេញទៅណាស្រាប់តែឡានដាច់ជាកោតញោមបុកទំលាញជាងផ្ទះគាត់មកកាន់យាយនឹងស្លាប់ឲ្យទៅទេទៅល្ងាចឡើងគេមកពីកឋិនគេរស់ទាំងអស់ឯងនៅផ្ទះស្លាប់ទៅវិញញោមមកណាណែអាកិច្ចចង់រត់ពីសេចក្តីស្លាប់ក៏វានៅជួបប្រទះដែរអញ្ចឹងសេចក្តីប្រាថ្នាយើងធ្វើបុណ្យចង់បានសុខបើសិនជាវាមិនបានសុខដោយសេចក្តីប្រាថ្នាក៏កំតូចចិត្តដែរពីព្រោះអាការដែលចង់នឹងវាធ្វើឲ្យចិត្តយើងនឹងប្រាថ្នាចង់ដល់ទៅពេលវាអត់បានដូចចិត្តវាកើតទុកហើយបើដូច្នេះរបស់ដែលយើងត្រូវទទួលធ្វើបុណ្យទៅវាមុខតែនឹងបានបុណ្យប៉ុន្តែសេចក្តីប្រាថ្នាចង់បានសុខខ្លះមិនទាន់បានសុខមកពីផលបាបវាឲ្យផលមិនទាន់អស់រួចតែអស់បាបទៅលើក្រោយទទួលសត្វតបុណ្យហើយប្រគុណម្ចាស់ខ្ញុំកណ្ណាឆ្លើយបានប៉ុណ្ណេះស្លេះបានប៉ុណ្ណឹងមិនដឹងពេញប្រតិឬអត់ដូចពេញក៏យកចុះបើមិនពេញទេអរតនីប្រគុណម្ចាស់សំដែងប្រថែមសាធុសាធុបរានឹងស្ដាប់ទៅយាយៗដូចជាជក់ចិត្តដិតអារម្មណ៍ណាហើយខំប្រឹងមើលមាត់លោកនឹងគឺថាមិនហ៊ានដាក់ភ្នែកទេអាត្មាឃើញរុយវាទុំច្មោះញោមយកឲ្យហ៊ានបោះវល់ជក់មើលលោកមាត់លោកបាច់ទៅដូចគេច្រាំប្រហុកចឹងណាញាប់ដៃទៅប្រឹងមើលទៅលោករុយទៅទុំច្មោះនោះភ្លេចមើលអារុយទុំច្មោះខ្លួនឯងបាញ់មិញនេះអវសោលោកសួរថាបាបនឹងវាមានអាណត្តិវាមកគ្រប់គ្រងលោកសំដែងថាអញ្ចឹងណាថាមកពីយើងធ្វើបុណ្យហើយវាមិនបានសេចក្តីសុខមកពីបាបនឹងវាមានអាណត្តិវាកំពុងតឡើងមកគ្រប់គ្រងយើងហើយចង់សួរថាអាណត្តិរបស់បាបនឹងវាដូចអាណត្តិរដ្ឋសភា5ឆ្នាំម្ដងដែរឬក៏វាប្រហែលឆ្នាំអវសោសូមឆ្លើយពីខុសគ្នាប្រគុណម្ចាស់អាបាបណាតិចអាណត្តិវាខ្លីអាបាបណាវែងអាណត្តិវាវែងហើយយើងមើលដូចនាងខុជតារាដូចនាងនិយាយពីនាងរោហិណីញោមកើតស្រែងពេញខ្លួននោះវិញនាងជាតិនឹងខំធ្វើបុណ្យណាប៉ុន្តែនាងកើតស្រែងពេញខ្លួនហើយដល់ប្រពុតសំដែងប្រាប់ថានាងកើតស្រែងដឹងមកពីអីដែរស
ស្រែងណាបើកើតដោយរោគដាក់ឆ្នាំទៅជាបើបើកើតដោយកម្មពីជាខាងលើកើតខាងក្រោមដាក់អាសិមាលុស្យងអាសិមារោឆានតបតស្បែកកើតវិញតែអញ្ចឹងអ្នកចង់ឲ្យជាតលើទៅបោះសម្រាមវត្តបោះសម្រាមសាធារណៈបានដាក់ទៅជាដល់តនាងនឹងខំធ្វើការបោះសម្អាតទៅវិជាជាស្រែងខ្លះប៉ុន្តែវាមិនទាន់អស់វានៅសល់ម្ដុំដល់ថ្ងៃបន់ឆ្លងសាលាបោះខ្លួនវាអៀនពេកខ្លួនឯងកំមកើតស្រែងលោកទេទេតែអញមិននៅទេរត់ទៅពូននេះក្រោយពេលណាទៅហៅក៏មិនមកដែរមកមិនលោកសិតតែកំឡោះហើយលោកកំឡោះជំនាន់នោះសង្ហាសង្ហាណាមិនមែនកត្រេកកត្រាដោយអាត្មាយ៉ាងអីហើយតែចឹងឯងនាងកំមមិនហ៊ានចេញមកប្រពន្ធទៅយាងហៅផ្ទាល់ណាថានាងមិនបានជានាងមិនមកនាងចង់ដឹងណាលោករោគស្រែងរបស់នាងកើតដោយសារអីនាងថាអត់ដឹងផងនាងពីមុនមកណានាងកើតជាអក្សរមហេសីស្ដាច់ឃើញស្ដាច់ទៅស្និទ្ធស្នាលជាមួយស្រីស្នំនោះនាងជាណែនគេយកខ្ញែទៅដាក់ឲ្យគេលំមោះហើយចឹងលៀបប្រឡំដាក់លើក្រែគេដល់ចឹងគេលំមោះទៅគេរត់មកដេកលើក្រែលំមោះថែមទៀតណែនាងធ្វើអំពើបាបនឹង500ជាតិមកឲ្យកើតឡើងកើតស្រីរហូតអញ្ចឹងអាណត្តិបាខ្លះដល់500ជាតិដូចនាងកជុត្រាឃើញលោកបិណ្ឌលោកខ្នងកមទៅត្រូនត្រូនត្រកត្រកអោបបាត់ពីមុខខ្នងកមពីក្រោយទៅនាងខំធ្វើតម្រាប់តាមឲ្យគេសោចុះដល់តែគេសោទៅមានអីជាប់កម្មពីដូចខ្មែរយើងថាអូនណាយក៏មើលងាយបងប្រយ័ត្នតាពីច្រងវិញម្ដងម្នាក់ឲ្យមែនកើតមកខ្នងកម500ជាតិញោមមើលឃើញណាអានឹងមកពីអីមកពីខ្លួនឯងនឹងឯងធ្លាប់ធ្វើអំពើបាបនឹងអញ្ចឹងបាបខ្លះអាណត្តិ500ជាតិបាបខ្លះវែងឆ្ងាយជាងនឹងទៀតហើយបាបខ្លះខ្លីខ្លីល្មមអញ្ចឹងទៅវាអត់ទៀងទេអាស្រ័យបាបតិចបាបច្រើនបាបធ្ងន់បាបស្រាលប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុសាធុសួរមិនតល់មែនណាញោមសួរតល់ទេតែសួរដល់តល់ថ្ងៃហ្នឹងអត់ឈប់លោកថានាងនាងអីមិននាងរោហេណីអញ្ចឹងណានាងរោហេណីហ្នឹងគឺថាស្រែងកាត់ស្រែងនឹងដោយសារតែបាបកម្មរបស់នាងបានធ្វើមកនឹងហើយដល់ពេលអាស្រែងនៃការដោយកម្មពីនឹងដាក់ឆ្នាំវាមិនជាដាក់ឲ្យលើទៅកើតឲ្យក្រោមជាឲ្យលើទៅនៅក្រោមញ៉ែអីកណាលោកថាទៅមកទៅមកវាសល់មួយដុំមិនហ៊ានមកលោកសិតកំឡោះឲ្យឯងវាកំមុំជួអាស្រែងសល់មួយដុំសល់ទាំងណាវាសល់សុំឆ្លើយបាទដែរហ្នឹងនៅមុខគុនម្ចាស់បើវានៅក្លប់កលៀតអាចមកបានព្រោះយើងវាអាចបិទបាំងបានសម្ដីញោមនៅអាត្មាដែរតាមពិតអាត្មានិយាយត្រង់ជួនកាលអារបស់ណាក្លប់កលៀតយើងអាចទ្រាំបានប៉ុន្តែបើគេអ្នកចេះមើលមុខគេមើលដឹងថាមនុស្សនឹងមានបញ្ហាអាត្មាចំណាំមើលយាយគាត់នៅអង្គុយមុខហ្នឹងដល់ពេលគាត់ងួយសម្រាមគាត់ស្ងាប់ហ៎គាត់ហ៊ានហាមាត់ហើយលោកឃើញអត់ហ៊ានហាមាត់ទេគាត់ស្ងាត់គាត់ខំទប់មាត់ទៅគាត់ដកកោអាស្មានហ្នឹងគេហៅស្ងាត់ស្ដាយថ្មីហ្នឹងព្រោះតែហាមាត់លោកឃើញប៉ុន្តែដល់និយាយពីដល់ពីអ្នកដែលគេចេះមើលមួយទៀតណាមានកម្មវិធីបន់ធំអញ្ចឹងហើយគេមុនលោកមកហ្នឹងញោមប្រយ័ត្នផងណាយើងប្រសក់ប្រសក់ស្រុកភូមិយើងដឹងថាកន្លែងណាមានប្រគុណកន្លែងណាមានបន្ទប់ទឹកហើយតែដល់ទៅលោករៀងកំឡោះដោយអាត្មាដោយអីចេះផងដល់ឆ្នាំទៅពេលអាយើងឆានទឹកវាឆានបានប្រគេនទឹកប្រគេនបានអាចអាចចេញវិញនោះមិនវិញជើងកាងងាកទៅទៅនោះមនុស្សមកទៅនេះមនុស្សទៅទៅនោះមនុស្សបើឲ្យអង្គុយតែទ្រាំបើតែទ្រាំយូរមុខរៀងខ្លែកតែចេះជូអែមជាលួចមើលកន្លងមានបន្ទប់ទឹកអានឹងប្រយ័ត្នដែរចឹងបានមានបន់ធំចឹងជួនកាលបានបន់ខ្លាំងនៅតែហ្នឹងណែបរោះម្នាក់កើតជាមហាសិទ្ធិណាញោមគាត់ឃើញលោកមកបន់មុខលោកជូអែមលោកហ្នឹងប្រមមានលវលអ
តែរយណាមបានតាហ្នឹងគាត់ដោះអាដេញកណាត់របស់គាត់ណាគាត់វាយជីកដីពឹកគាត់យកកណាត់គាត់មករុំជុំវិញហ្នឹងហើយមានប្រឡងចូលគាត់ថាដេញគុនមុនចូលទៅលោកមុនចូលទៅអឺស្រួលល្មមបែរទៅណាក៏បានដែរតែអានេះសងតែប៉ុណ្ណឹងតាហ្នឹងបានខាតជាមហាសិទ្ធិអានេះគេមើលមុខហើយអាត្មាជួនកាលនិយាយដោយត្រង់ទៅថ្ងៃណាមួយសិនមកខំជឿនពេលដល់កំពុងទេសទៅឥឡូវលុកខ្វេកកាយនឹងមិនអត់កាលទៅជាអង្គុយត្រង់ដូចធ្វើអាកម្មគេយ៉ាងនេះស្ពុនជើងអញ្ចឹងណាញោមតែស្ពុនជើងអញ្ចឹងទៅបើមិនមកខំជឿនវាមានអញ្ចឹងដែរអញ្ចឹងនិយាយតាបើសិនជាយើងកើតស្រែងកើតលំោះអីនៅក្នុងក្លុកក្លៀតបិទបាំងបានវាអត់អីទេប៉ុន្តែអាខ្មាស់អៀននឹងប្រគុណម្ចាស់នាងរស់ហើយនៃកើតនៅនឹងមុខបានមិនហ៊ានចេញមកសំជ្រាវសាទរកណាចេះឆ្ងល់គុំប្រកាន់ណាញោមមនុស្សនេះត្រង់ញោមតែឆ្ងល់សួរហ្មងអីមិនថាសួរឲ្យអវសោលោកខំប្រឹងកកាយមកជាប់គុកអីអត់ទេបានបើឆ្ងល់ហើយយើងជួបហើយទុកតែឯងណាញោមសួរហើយត្មងទុកស្អែកអីក៏លោយាយៗក៏ចង់ដឹងដែរថាខណ្ណឲ្យឡើងសួរសួរជំនួសឯងផងបានវិញតើកើតដោយណាម្ដុំនាងមកបានណាញោមដឹងដែរណាចង់ដឹងដែរហ្នឹងហ่ะអញ្ចឹងញោមបាញ់មិញញោមស្ដាប់ព្រះអនុទេលោកឲ្យរៀនមើលមុខតែកាលណាមើលមុខលោករៀងជួអែមជួលអែមអានឹងគឺប្រកាសជាមានកាតអីម្យ៉ាងណាសួរលោកមានតាម្នាក់គាត់ឃើញនាងម្នាក់ជីកឡានទៀតធ្វើអេសអ៊ញអេសអ៊ញអេលកលអេលកលគាត់ប្រាប់ថាឈ្មោះឯងកាតអីហ្នឹងនាងអត់ហ៊ានប្រាប់ទេថាបើឈ្មោះឯងរៀងឈឺក្បាលចុកពោះអីឈ្មោះឯងយកអាប្រយនេះហ្នឹងក្បាលច្រមុះទៅបាត់ហើយនាងក៏តោងបានអាប្រយបាវអានេះម្បោះដែលក្តឹកឡានហ្នឹងយកមកត្បាល់ច្រមុះមែនត្បាល់ច្រមុះភេទភូសពេញឡានទាំងអស់មមហ្នឹងអនុទេមិញចង់ថាអញ្ចឹងហ៎ចង់ថាឲ្យមើលមុខឥឡូវនេះខ្ញុំគណានឹងសួរជាបន្តទៅទៀតព្រោះយើងទៅតែបានប្រមាណនាទីទេមិនដល់មួយម៉ោងទេខ្ញុំមិនណាចង់សួរអំពីរឿងថាការខំប្រឹងប្រែងរបស់សម័យម្ចាស់ទៀនមានឧបាសកគង់សិបជាដើមហើយនឹងបងប្អូនរបស់គាត់តាមខ្ញុំមិនណាស្គាល់គាត់ពីយូរមកហើយតកូលនេះគឺតកូលអ្នកបុណ្យដូចជាតកូលធម្មិកាបាសកអញ្ចឹងដែរតកូលរបស់លោកតាគង់សិបនេះគឺទាំងកូនទាំងប្អូនទាំងចៅរបស់គាត់នឹងគឺថាតាំងតែពីលោកតាគង់សិនលោកយាយអាប់មកគឺធ្វើតែបុណ្យខ្ញុំមិនណាកលតកូលឹងញ៉ែអញ្ចឹងខ្ញុំកូណាចង់និយាយអំពីរឿងទ្របបន្តិចនេះណាក្នុងវិធីនៃការចាយវាយទ្របយើងបានដឹងហើយអវសោលោកបានសម្ដែងពីមុនមកហើយហើយក្នុងវិធីនៃការស្វែងរកទ្របមកក៏អវសោលោកបានសម្ដែងហើយអញ្ចឹងខ្ញុំកូណាចង់សួរអំពីរឿងទ្របនេះបើយើងចែកយើងវែកទៅមានប្រមាណយ៉ាងអវសោសូមវិសាចនាទ្របមាន2សវិញ្ញាណកៈទ្របនិងអវិញ្ញាណកៈទ្របទ្របដែលមានវិញ្ញាណគោក្បីតម្រៃសេះមនុស្សអីហ្នឹងហើយអវិញ្ញាណកៈទ្របដែលអត់វិញ្ញាណដូចជាមាសពេជ្រកែវកងរបស់ដែលយើងមានជាដីជាធ្លីស្រែចំការអីហ្នឹងណាប្រគុណម្ចាស់សូមជ្រាបគាត់ថាសាធុសាធុអញ្ចឹងទ្របទាំង2ហ្នឹងខ្ញុំក៏ណាចង់សួរថាទ្របទាំង2ហ្នឹងបើសិនជាយើងស្លាប់ទៅអាចលីសែងយកទៅបានដែរអត់អវសោសូមឆ្លើយមិនដែលស្លាប់ដែរបើសិនជាចង់លីដល់សាកមើល
បើស្លាប់ទៅលីស្រាប់មើលណាបើតាមមើលលីយ៉ាងម៉េចតែខ្លួនឯងដើរទៅទីពិឆាមិនរួចផងគេសែងទៅនោះគេហែទៅនោះហើយទៅរលីទ្រពឯណាបានអត់ទេប្រគុណម្ចាស់ហើយបុរាណគេថាបកុលពួកខ្លះគេប្របួលលះឲ្យទៅធ្វើបុណ្យថាទៅមិនកើតទេព្រោះជាប់ការងារកំពុងធ្វើបុណ្យហ្នឹងឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែប្រកែថារវល់ទៀតទៅបកុលពួកនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មាននេះខុសសោះមិនស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រោកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនេះឯងកុំទុកដល់ស្អែកត្រូវគិតឲ្យវែងថាការស្លាប់នេះឯងមិនទៀងទាណាបើលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារទ្រព្យសម្បត្តិប្រពន្ធកូនឯណាមកជួយបានទៅតែខ្លួនប្រកូនណាយទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយតែប៉ុណ្ណឹងឯងសុំជ្រាបសាធុសាធុខ្លួនណាយាយព្រោះត្រង់ឡាយធ្វើមុខធ្វើមាត់មិនយាយមិនមើលមុខយូរទៅដូចអ៊ូខុងហ្នឹងញាក់អញ្ចើមផងធ្វើមាត់ផងអីលោកគ្រូនេះប្រហែលពីដើមស្លប់លោកទៅយ៉ាំតែមើលថ្ងៃណាមិនមិនគឺកឋិនឆ្នាំក្រោយគឺខ្ចីជួលកក់ទៅឲ្យឲ្យមកលោកទៅយ៉ាំម្ដងយាយយាយខំប្រឹងចេះតែមើលឲ្យបើស្ដាប់មិនស្ដាប់គឺខំប្រឹងផ្ទៀងហ្មងហ៎អាស្ដាប់ស្មឹងឲ្យផ្ទៀងអត់ដកដង្ហើមទេណាដូតដកកតាមលោកលោកសំដាយលោកដកកយាយយាយដកមកដែរគេចង់ទល់គ្នាទៅហើយនឹងឥឡូវនេះខ្ញុំកូណាបានស្ដាប់ការបរិយាយមិញពីរោះណាទៀតពីរោះត្រង់ថាពេលដែលស្លាប់ទៅមិនក៏មិនប្រកែកថាខ្ញុំរវល់ញ៉ៃអ៊ំមិនព្រមប្រកែកតវ៉ាជាមួយម៉ាច់ចុកថាខ្ញុំរវល់ណាស្លាប់មិនបានទេថាអញរវល់អញមិនព្រមទៅទេណែអញ្ចឹងខ្ញុំកូណាចង់រួមវិធីមួយយ៉ាងរួមវិធីមួយយ៉ាងថាឥឡូវដូចជាបាសក់គុំសិបអីមួយបងប្អូនកូនក្មួយរបស់គាត់ហ្នឹងគាត់មានទ្រព្យសម្បត្តិហ្នឹងច្រើនណាស់ដីផ្លូវអីគឺចំណាយលុយចាក់ដីផ្លូវចូលមកផ្ទះហ្នឹងណាហើយលុយកាក់ទ្រព្យសម្បត្តិហ្នឹងច្រើនហ្នឹងតើមានវិធីណាដើម្បីពេលដែលស្លាប់ទៅយកទ្រព្យសម្បត្តិហ្នឹងទៅបានជាមួយខ្លះអវសោមានវិធីជួយប្រាប់យកទៅបនផងសុំនិមន្តមានកណាមានវិធីទី1យកមកប្រើអញ្ចេះសិនរាប់ឲ្យទលាយជាងនឹងបន្តិចទី1យកទ្រព្យនឹងសងបំណុលចាស់អានឹងទាំងនិយាយពីទូទៅណាញោមទ្រព្យសម្បត្តិដែលមានហើយណាទី1យកទៅសងបំណុលចាស់ទី2យកទ្រព្យនឹងទៅបុលបំណុលថ្មីទី3យកទ្រព្យនឹងយកទៅបោះក្នុងជ្រោះហើយទី4គឺយកទៅកប់ទុកក្នុងដីនេះឯងអស់ហលីងសូមជ្រាបបាទពូមិនតន់ជ្រាបទេទី1គឺយកទៅសងមណុលថ្មីសងមណុលចាស់មើលមណុលចាស់ស្អីគេអវសោញោមធ្លាប់មានជាពាក់មណុលណាពីមុនដែរអត់ទេមើលអវសោសូមឆ្លើយហើយលោកនៅចិត្តញោមសឹកដឹងថាញោមសឹកក៏នៅពេញចិត្តគ្នាដឹងថាគាត់ជាពាក់មណុលចាស់តើសងយ៉ាងម៉េចកណាអូអត់ដឹងមណុលចាស់តែមិនដឹងយ៉ាប់ឯងប្រគុនម្ចាស់កណាសុំសួរមសនុអត់អីទេកណាឆ្ងល់បន្តិចចាស់តាតាគាត់សួរកណាដែរទេມັນជាធေါ်អាជ្រើជ្រះហើយទេគាត់សួរលោក
សួរកណាហ្នឹងកណាឡើងស្ពឹកមុខដែរឥឡូវយកមកសួរដេកុនដែរតែសួរថាណែដេកុនដេកុនមនុស្សឲ្យមន់ខុសគ្នាហ្មងសួរប៉ណ្ណឹងដេកុនមន់ឆ្លើយមនុស្សឲ្យមន់ចេះខុសគ្នាយ៉ាងម៉េចសំណួរអញ្ចឹងយកមកសួរដែរមន់នេះណាវាដើរទៅដើមបាយស៊ីញោមទៅគ្មានរួមឃើញទេសំណួរប៉ុណ្ណឹងរត់ដល់ឃើញចេះសួរថាមនុស្សឲ្យមន់ខុសគ្នាមនុស្សនៅលើក្បាលដើរដុសសេវិញខាងហើយមនុស្សមានចំពុះវិញខាងឃើញទេហើយមនុស្សមានស្លាប់ពីណាទៅផ្ទះដូចមន់វាខុសគ្នាហើយដល់មនុស្សមានក្បတ်នៅជើងអាមន់មានក្បတ်នៅជើងខ្នាយវាកាន់រាប់ប៉ុណ្ណឹងខុសគ្នាស្លាប់បាត់ហើយអោសោនុទេកុំសួរសនួរអញ្ចឹងមិនខ្មាស់គេកណាអបគុណណាស់ចម្លើយនេះត្រឹមត្រូវពិតជាមហាត្រឹមត្រូវកណាឆ្លើយអញ្ចឹងដែរប៉ុន្តែមិនដល់វែងដល់ម្លឹងទេមកពីកណាឆ្លើយខ្វះក៏មិនដឹងណាកណាថាមន់មានជាពុះមនុស្សមានមាត់មន់មានស្លាប់មនុស្សមានដៃមន់មានខ្នាយមនុស្សអត់មានវាខុសគ្នាអញ្ចឹងហើយតានោះគាត់ថាដេកុនខ្ញុំកណាមិនចង់បានចម្លើយនឹងឯងដេកុនចាំមើលណាមនុស្សឲ្យមន់ខុសគ្នាអញ្ចឹងមនុស្សណាតែមន់ណាបបាក់សនុកបបិនណាក៏ដោយវាមិនដែលយកកូនទៅផ្ញើយាយវាទេឬឯមនុស្សយើងឲ្យតែបបាក់ផ្លែយកកូនទៅផ្ញើយាយផ្លែស្នេហ៍មន់ផងតែណាខ្ញុំអនុមោទនេះអីអញ្ចឹងយើងណាខ្ញុំជាពាក់បំណុលមេដាបីដារកអត់ឃើញទេណាយើងគិតមើលស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែពីណាទៅជ្រោតឥឡូវឯងទៅរោងចក្របើមិនទៅបានអង្គរណាច្រកឆ្នាំប៉ុន្តែបើឯងទៅពីណាមើលកូនបើអញ្ចឹងត្រូវទៅយកកូនទៅផ្ញើម៉ែទំរំរស់រៀនមានជីវិតក៏ប៉ុណ្ណេះម៉ែឪគាត់ចិញ្ចឹមបីបាច់បីបំធ្នំរសារការពារកូនច្រើនណាស់ហើយអញ្ចឹងយើងគិតថាឥឡូវយើងគិតថ្លៃអារឿងថារស់នៅក្នុងជាបុត្រជនជាមួយគ្នានេះបើសិនជាមិនពឹងពាក់គ្នាអញ្ចឹងវាមិនកើតបើម៉ែឪមិនជួយកូនទេកូនក៏វាពិបាកដែរប៉ុន្តែកូនត្រូវដឹងថាបើម៉ែឪស្ម័គ្រចិត្តមកជួយការងារយើងអត់ប្រើហ្នឹងយើងអត់បាបទេប៉ុន្តែបើយើងមានចេតនាទៅប្រើគាត់តម្រងអាហ្នឹងយើងបច្ចុប្បន្នមកជួអានទៀតអាហ្នឹងឲ្យហៅកំណល់ចាស់ជាពាក់អាម៉េចកាលពីក្មេងមកថ្លៃបាយថ្លៃទឹកថ្លៃនំថ្លៃចំណីសម្លៀកបំពាក់តើយើងហូបបាយម៉ែអស់ប្រមាណចានហើយតើយើងស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកផ្លែហើយតើយើងនឹងលៀបឆ្នាំម៉ែអស់ប្រមាណបានជាក្នុងពិធីធ្វើបុណ្យចម្រើនបជនធ្វើបុណ្យកតញ្ញូគេភាកច្រើនគេឲ្យកូនចៅស្រោចទឹកម៉ែឪយករឿងទឹកមួយមកកិតគូកាលនៅពីក្មេងម៉ែងូតទឹកឲ្យយើងមួយថ្ងៃប្រមាណដងម្នាក់ថ្ងៃណាបាញ់រឿងញឹកឲ្យងូតឲ្យ4ដងហើយអុញម៉ែដោះកែលឲ្យយើងប្រមាណដងរាប់មិនឈ្នះឲ្យចុះម៉ែដោះឲ្យកន្លែងណាខ្លះតាតាណាក៏គេដោះដែរគេស្គាល់អស់ហើយមកខ្លួនហ្នឹងហ៎អុញម៉ែបោខោឲ្យប្រមាណដងម្នាក់ថារាប់ផ្លេចចុះមួយឆ្នាំប្រមាណដងចុះ2ឆ្នាំប្រមាណដងចុះតម្រាំយើងចេះងូតទឹកខ្លួនឯងតើម៉ែងូតទឹកដោះកែលឲ្យយើងប្រមាណដងម្នាក់ហើយថារាប់មិនឈ្នះឧបមាថា2000ដងចុះហើយចុះយើងវិញដោះក្អែលម៉ែបាន2000ដងហើយនៅដោះក្អែលឪបាន2000ដងស្មើគ្នាហើយឯនៅតលយូបានស្មើដូច្នេះក្រន់តងូតទឹកមួយមុខនឹងវាចាញ់ដាច់បាត់ហើយតំណឹងហើយគេហៅថាជាពាក់កំណល់បានជាលោកសំដែងថា
អាយ៉ាងខោកាយោរូបីចាតោមហាពុទ្ធិកោមេតាបេតិកសម្បវោអតនៈកមាសអុជយោរូបរាងកាយនៃកូនប្រុសកូនស្រីនេះដែលមានវិវឌ្ឍនាការធំឡើងចម្រើនឡើងជាលំដាប់ប៉ុណ្ណេះដោយសារអីដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកដោយសារទឹកដោះម្ដាយថ្លៃដោយសារបាយទឹកនំចំណីត្រីសាច់ដែលម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាទើបកូននឹងអាចរស់រានមានជីវិតមកបានមិនមែនការឡើងរស់ដោយឯងទេស្រុកក្រផ្សត់តប់យ៉ាងលំបាកវេទនាកំព្រាកំសត់ព្រាត់ប្រាសពោកូនបីកូនទឹកភ្នែកស្រក់លើទ្រូងកូនបាយមួយម៉ាត់ក៏សុខចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់នឹកឃើញគ្រាកំសត់ដៃម៉ែក៏ធ្លាប់ជាងរឹងឲ្យកូនជើងម៉ែក៏ជាបង្គន់ឲ្យកូនកំពុងតែឆ្ងាញ់ពហូតលក់ទឹកគ្រឿងយ៉ាងណាក៏ដោយកូនបាញ់ប្រាច់អត់ខ្ពើមទេដាក់កូនម្ដុំហូបលក់ឲ្យហើយចាំទៅលៀងក្រោយប៉ុន្តែបើយកកូនមកវាយវងជាមួយម៉ែឥឡូវនេះម៉ែបាញ់ប្រាច់ទៅលែងទាំងស្រួលចោលចានអស់មិននឹងលៀងផងណាបើដូច្នេះហើយម៉ែឪតស៊ូសក់បែបយ៉ាងទាំងអស់សូមបីតសក់របស់គាត់ក៏ទាញមកធ្វើមនុស្សគ្របឲ្យកូនដែរនៅពេលស្រុកក្រខ្សត់តោបយ៉ាងលំបាកវេទនានោះតើយើងឃើញគាត់ធ្វើអំពើអីខ្លះញោមឲ្យអ្នកខ្លះទៅរស់ស៊ីប្រទេសទី1ប្រទេសទី2យកជីវិតទៅប្រថុយឧបសគ្គគ្រោះថ្នាក់ដើម្បីបានលុយកាក់ចិញ្ចឹមកូនអ្នកខ្លះទៅរកទៅរៀនទន្ទ្រានក្នុងព្រៃប្រថុយជីវិតនិងឧបសគ្គសក្ការដើម្បីយកលុយមកចិញ្ចឹមកូនអ្នកខ្លះទៅក្នុងថ្មអ្នកខ្លះទៅក្នុងទឹកជលសាជលសាយយកជីវិតទៅប្រថុយនិងឧបសគ្គគ្រោះថ្នាក់ក្ពើឆ្លាមកអត់ខ្លាចស្លាប់ឲ្យតែបានលុយចិញ្ចឹមកូនឃើញទេអ្នកខ្លះទៀតទៅស៊ីឈ្នួលជួលបំរើគេជេរគេស្ដីគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតត្រប់ឲ្យគេប្រើឲ្យតបានលុយកាក់មកចិញ្ចឹមកូនម៉ែឪសុខចិត្តតែទាំងអស់តស៊ូពេលយប់ពេលប្រលប់កូនឈឺងឹតប្រពីងប្រពើមកលឹមប្រពេចប្របាច់ផ្លូវសិតតផកសិតតលបាប់យកកូនយំខ្លាំងម៉ែយំតាមឪយំតាមដេកមិនលក់ទៅតាមដាក់ពេតដាក់ម៉ងវគេទាំងយប់ឲ្យតែព្យាបាលកូនខ្ញុំមកជាតួបីលក់ដីលក់ធ្លីតួបីលក់មាករស់ពេចឬក៏ខ្ញុំមកធ្វើការបម្រើក៏សុខចិត្តដែរដើម្បីកូនរួមមហាបលីកម្មដ៏ធំធេងនេះតម្រង់ឲ្យកូនបានរៀនសូត្របានស្លៀកពាក់រៀបចំឲ្យមានគូសកលបែងចែកទ្រព្យសម្បត្តិឲ្យហើយនៅតែតាមជួយថែអាសាការពារយើងមានមុខរបរការងាររហូតមកដល់ពេលនេះគិតទៅពិតជាដោយសារមហាព្យាយាមមហាបលិកម្មដ៏ធំធេងរបស់មេត្តាបិតាប៉ុន្តែនឹកឃើញគ្រាកំសត់ញោមនៅពេលខ្លះម្ដាយបេះតគួនបេះតគៀតកាដាលដោពហុសដោជ្រក់ដោងាំស្រុកមួយស្រុកពីរដងក៏បានមកដើម្បីចិញ្ចឹមទំនុកបំរុងកូនខានទៅបន់ខានទៅសិលខានទៅទៀនខ្លួនឯងហ៊ានធ្វើអំពើអាក្រក់ដើម្បីកូនក៏មានដែរនៅពេលខ្វះខាតមែនទែនម៉ែខ្លះរស់ស៊ីមានកេងមានកឹបមានលឹបមានខំវាយប្រដកគួតកំប៉ុងតតោងពលើភ្នែកជីងពូគេកុហកគេបាត់គេមកកាក់មកចាប់មកសេនដើម្បីយកលុយមកចិញ្ចឹមកូននរោគប្រែតអីនៅម្ដងសិនឲ្យតកូនអញ្ជាញោមមើលឃើញណាហើយដើរតាមផ្លូវជាការគេស្រួលស្រួលឃើញផ្លែឈើគេល្អក្តិចម៉ាត់ដាក់កប៉ាល់ទុកផ្ញើកូនទៀតហើយមកបនគេស្រួលស្រួលជួយរៀបនំណែកចែកអំពៅត្រាវតំឡងដងស្លាមស្រួលសល់មួយដាក់កប៉ាល់ទុកផ្ញើកូនទៀតស្រួលស្រួលវាយវងជាមួយគេបាយមកវងបង្អែមមានម្ចាស់គេមិនតាន់ហូបផងអញវិចខ្ចប់វិចខ្ចប់ពីក្តិចខ្ញុំមើលរន់វិចខ្ចប់វិចខ្ចប់ទៅណាទីអត់ខ្វល់ឲ្យតែបានដល់កូនអត់ខ្វល់ជួនកាលទៅញោមឲ្យបានអាត្មាលើកឡើងថាទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញអាដាមកពីអីមកពីរឿងកូនណានឹកអាណិតអាសូរកូនហើយបើបនតាមស្រុកស្រែខ្លះទៀតនោះញោមឲ្យមកដល់កបគេឆ្ងាញ់នឹកព្រួយដល់កូននៃផ្ទះអាពីដើមមិនសូវសបោថងនោះបច្ចេម្ចានតាមផ្លូវក្រយទៅឲ្យកូនវាផ្លិចយកចានមកសងគេវិញទៅលងៃណេះ
អត់ចង់បានអីទេចានមួយនឹងនោះប៉ុន្តែវារំលងថ្ងៃយូរពេកខ្មាស់គេខ្ញុំយកទៅសងស៊ីដាច់ប្រៅអញ្ចឹងបានជាបនហើយរាប់ទៅច្រើនដល់បាក់ចានដូច្នេះម៉ែឪហ៊ានតស៊ូសក់បែបយ៉ាងទាំងអស់ទម្រាំយើងរស់រៀនមានជីវិតថ្ងៃហ្នឹងហើយជួនកាលកូនបាក់ដៃបាក់ជើងគេថាអើអាសត្វនេះបុកជាមួយអាសត្វនោះជាអើនរុប្រែតនៅម្ដុំសិនឲ្យតកូនអញជាអញ្ចឹងអាក្អែកខ្ទួយណាបាក់ថ្មិញមិនក៏ដោយឲ្យមកវាក្បែរកូនអញវាយខ្ទេចទាំងអស់អញ្ចឹងម៉ែឪខានទៅបន់ខានទៅសិលខានទៅទៀនខានអីសពបែបយ៉ាងដើម្បីចិញ្ចឹមទំនុកបំរុងកូនយើងរស់រៀនមានជីវិតប្រប៉ុណ្ណេះនឹងហើយជាពាក់កំណល់ចាស់បានលោកថាទ្រព្យសម្បត្តិបែងមួយផ្នែកមកចិញ្ចឹមម៉ែឪបើគាត់នៅរស់កតោនេសាំងករេសាមិយើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសាំងករេសាមិថ្ងៃនេះគាត់មានកិច្ចរវល់នាំគ្នាបិទតុបបិទហាងផ្អាកការងារមកជួយគាត់សិនក៏លវាងសង្ឃបេសាមិពូជពងវងតកោធ្លាប់ធ្វើល្អធ្វើតាំងពីផ្លូវថ្នល់ឲ្យគេដើរអ្នកស្រុកអ្នកភូមិគេស្រឡាញ់អត់ពីម៉ែពីឪទៅកូនចៅកាន់តាមទាយាជាងបដិបាជាមិខែរសាការពារទ្រព្យមរតករបស់គាត់ដែលចែកឲ្យកំឲ្យខ្ចាត់បាត់បង់ទៅនេះម៉ែឪនៅរស់ហើយម៉ែឪដែលស្លាប់ទៅនោះតេខណាំងអនុបតិសតិតេខណាំងអនុបទេសាមិយើងធ្វើបននេះឲ្យទៅទៅឲ្យតែនេះគេហៅកូននឹងកូនល្អញោមមកឲ្យទួលនេតិទាំង5នឹងរួមដោយគ្នានៅត្រឹម3ទី1គេហៅថាជីវិតមហាកិច្ចជីវិតមហាកម្មកូនចៅចាំជីវិតគាត់ពេលគាត់ចាស់ទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មធ្វើបុណ្យជូនគាត់ពេលគាត់នៅរស់ឧបមាដូចញោមសិតអញ្ចឹងទៅចុះគាត់នៅរស់អញ្ចឹងកូនចៅធ្វើបុណ្យចម្រើនបជនចម្រើនអាយុជូនគាត់ឲ្យគាត់បានស្លាប់ទាត់មាត់នៅចំហំពងកនៅឈរដៃនៅត្រទទួលកាន់កាត់ភ្នែកនៅមើលឃើញសូរិយាទុនទេជ្រេទុនទៀបរៀបអស់ស្ដង់ពុតអលុតប្រសោសែងទៅហើយខ្លួនយើងកាន់តែធំក្មេងកាន់តែធំខ្ញុំកាន់តែចាស់ប្រកបណាស់មុខតែស្លាប់កុំចាំថ្ងៃក្រោយទាត់គាត់នៅចុងធ្វើបន់នៅហូបកើតធ្វើបន់ទាន់ខែភ្លឺអញ្ចឹងបានល្អនេះម៉ែឪនៅរស់ហើយបើម៉ែឪស្លាប់ទៅតេខេណានុពទានកិច្ចតេខេណានុពទានកម្មឲ្យកូនចៅមកធ្វើបន់តេខេណានុពទានទៅនឹងហើយគេហៅថាសងបំណុលចាស់ហើយបើយើងមិនសងទេជាពាក់ម៉ែជាពាក់ឪមកជន់ហើយមកជន់ទៀតនាំឲ្យកម្មពីប្រគុណម្ចាស់កម្មពីជាមួយម៉ែឪជាមួយកណាប្រាប់ណាកូនខ្លះកើតមកគេស្អាតមកពូចឯងមុខកញ្ញើកូនខ្លះកើតមកគេល្អមកពូចឯងភ្នែកវាអ្នកដែលមុខកញ្ញើនឹងមកពីកម្មពីជាមួយម៉ែឪស្ដីបដៅឯងធ្វើមុខកញ្ញើដាក់ម៉ែដាក់ឪអានឹងហើយដែលកម្មពីគេមកសបុកគេស្អាតអស់ឯងកញ្ញើតែឯងមុខដូចសបកខ្នៅណាំងមុខដូចសបកក្រូចសោចហើយបើម៉ែឪស្ដីនិយាយបដៅយើងស្ដាប់គោរពអញ្ញមអញ្ញែមអានឹងយើងកើតមកមុខស្រស់ស្អាតចឹងទៅហើយអ្នកខ្លះម៉ែនិយាយស្ដីថាឯងខឹងធ្វើមាត់កវិកវល់ដាក់ឲ្យគាត់កម្មពីកាលណាំងមាត់ចេះតែវិញទៅស្រុកគេគេវល់តែកភ្លៀងគេថាឌឺដាក់គេឌឺអញ្ញបីមួយខ្ញុំមានឌឺណាធ្វើមាត់វាដែរគេអីខ្ញុំវាចឹងស្រាប់អាចអត់ដឹងពីកភ្លៀងបាទហើយជួនកាលទៅយើងធ្លាប់សម្លក់សម្លឹងម៉ែឪខ្ញុំកើតឡើងភ្នែកវាដើរទៅលិចមើលទៅជើងដើរទៅត្បូងមើលទៅកើតបាញ់មាត់ងាប់ទាដកដើមទ្រពទៅងាប់ពីកូនមកទេអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់លស៊ីកាទៀវអត់ណាទៅចង់វាថាអើកម្មពីឯងសម្លក់សម្លឹងម៉ែហើយសពនឹងព្រើម៉ែឲ្យងូតទឹកព្រើម៉ែឲ្យដេកខោព្រើម៉ែឲ្យមើលកូនមើលចៅផងខ្លាចកម្មពីកើតជាខ្ញុំពង្រើគេឬក៏ជាគោកបីតម្រៃសេះជ្រូកមាន់ទាហើយចឹងទៅកើតជាខ្ញុំពង្រើគេរាប់លានសែនជាតិបានជាកូនចៅថ្ងៃហ្នឹងគេធ្វើបន់សុំខមាទោសគាត់រំលោះរំលងកម្មពីហ្នឹងអញ្ចឹងគ្រួសារនេះល្អហើយគេនាំគ្នាធ្វើបានធ្វើបន់ជូនម៉ែឲ្យគេចឹងគេរួចកម្មរួចពីទោះបីយើងសងគុណមិនរួចក៏ប៉ុន្តែវិផុតពីកុំឲ្យជាប់កម្មពីណាធ្លាប់ប្រើប្រាស់ម៉ែឲ្យយ៉ាងណាយ៉ាងណាឥឡូវយើងសងកំណត់ចាស់ហើយប៉ុន្តែវានៅគ្រួសារណាមិនទាន់ធ្វើគួរគិតដែរតែជាពាក់កំណត់ចាស់ដូចគ្នានេះសងកំណត់ចាស់គេធ្វើចឹងឯងសុំជ្រាបសាធុសាធុនឹង
ញោមមករោងបុណ្យហ្នឹងមានពីណាសឡឹងមីស៊ីកាទៀវហ៎មានពីណាសឡឹងទ្របតងប់ម្ទេសហ៎ដឹងទៀតណាដឹងថាតសឡឹងឯទ្របទងប់ម្ទេសកណាបើសិនជាអនុទេអង្គុយក្បែរមួយបាយមួយគ្នាមិនហ៊ានឲ្យចិត្តទេលេងតសឡឹងមីទៅតកាទៀវយីហ៎បាច់ប៉ះសភាគ្នាពពុបទឹកត្រីខ្មាស់គេឥឡូវនេះយើងបានដឹងហើយអំពីពលិកម្មរបស់មេដាបៃតាពពុតសំដែងថាមេតាយថានិយ៉ាងពតតាំងអាយុសាឯកពតមនុរខេម្ដាយឪពុកនឹងហ៊ានលះបង់អាយុជីវិតដើម្បីរក្សាបុត្រណាញោមដល់កូនវិញអត់ទេម៉ែឪឈឺស្ទើរតែស្លាប់មួយប្រចាំមួយមួយប្រចាំមួយទុកឲ្យងប់ចោលល្មងឯដល់ម៉ែឪកូនឈឺវិញគឺថារត់ទៅយប់ទៅគោះទ្វារទៅអង្វរទៅសាពះពេតឲ្យមកមើលកូនហ្នឹងឯងអាហ្នឹងគឺខុសគ្នាអញ្ចឹងឥឡូវនេះយើង1ម៉ោង18ហើយញោមគួរបន្តទៀតឲ្យគួរឈប់ប៉ុណ្ណឹងអាត្មាថាគួរបានហើយឯងមើលញោមដូចផ្ទៀងនាឡិកាឲ្យសញ្ញាឲ្យមិញទៀតឯងក៏បន្តឈប់ញោមឥឡូវសួរមួយទៀតហ្នឹងឯងសូមមួយទៀតបាញ់មិញយើងបានថាទៅសងបំណុលចាស់នៅបុលបំណុលថ្មីនេះបុលនឹងបើយើងប្រែតែខ្មែរថាជពាក់ហ្នឹងហើយទៅជពាក់ចំណុលថ្មីនឹងដឹងពិបាកសងហើយអូសោតើទៅបុលបំណុលថ្មីបុលរបៀបណាអូសោសូមវិសាចនីបែងចែកទ្រព្យសម្បត្តិដែលយើងមានយកទៅចិញ្ចឹមកូនឲ្យរៀនឲ្យសូត្រធ្វើម៉េចគ្នាមកកើតជ្រកកោនជាមួយយើងយើងរកបានយកមកចិញ្ចឹមកូនអានឹងបុលបំណុលថ្មីសូមជ្រាបគណាសាធុអូសោនុទេលោកដឹងថាពេលវេលាខ្លីឆ្លើយខ្លីយ៉ាងដែរខ្លីប៉ុន្តែខ្លាំងឲ្យខ្លឹមហ្នឹងញោមសំនួរនេះអញ្ចឹងគឺថាយកទៅចិញ្ចឹមកូនទ្រព្យសម្បត្តិហ្នឹងកុំយកទៅចិញ្ចឹមអីផ្សេងផ្សេងក្រៅពីចិញ្ចឹមកូនប្រពន្ធហ៎ចុះអវសោយើងគេយកទៅបោះទុកនៅក្នុងជ្រោះជ្រៅបោះក្នុងជ្រោះជ្រៅនោះយកទៅបោះមិនអវសោសូមវិសាចនាជ្រោះណាជ្រៅជាងគេញោមណាដឹងហ្នឹងជ្រោះពេជ្រនិលជ្រោះជ្រៅជាងគេញោមចង់ដឹងជ្រោះណាជ្រៅជាងគេញោមចង់ដឹងអាត្មាប្រាប់ញោមដាក់ដៃទៅលើមុខហើយញោមអោបដៃចុះក្រោមមកប៉ះក្តោមច្មោះហើយមកអាក្រមក្តោមច្មោះហ្នឹងញោមវាយវាមិនទាំងហឹងទៅអានឹងឲ្យជ្រោះជ្រៅបំពេញវាមួយថ្ងៃ3ដងពេញបានតែមួយផ្លែតោងបានតែមួយផ្លែតណែអញ្ចឹងបានខំជឿថាក្រពះរបស់មនុស្សឆ្កែមួយស៊ីមិនឆ្អែតទេប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់មានន័យថាមនុស្សយើងបើក្រាន់តែរកដើម្បីចិញ្ចឹមខ្លួនយើងទាំងមុខវាអត់អីទេប៉ុន្តែអារោបបានហើយចុះឲ្យមានកណ្ដុំមានឡំមានឡាក់ទីបំផុតស្លាប់ចោលទ្រត់ទៅទេអ្វីអ្វីទាំងអស់បាត់ទៀងទេថ្ងៃណាមួយយើងនឹងលះបង់ចោលទាំងអស់ដូច្នេះហើយក្រៅតែពីយើងបានទ្រព្យសម្បត្តិហើយយើងត្រូវចេះបែងចែកប៉ុន្តែអារឿងជ្រោះនេះយើងត្រូវតែបែងមួយផ្នែកមកចិញ្ចឹមជីវិតអញ្ចឹងបោះចោលក្នុងជ្រោះជ្រៅគឺចិញ្ចឹមជីវិតយើងព្រោះជ្រោះមាត់នេះបំពេញមិនងាយពេញនេះបំពេញមួយថ្ងៃ3ដងប៉ោងទៅមួយផ្លែដាក់បាត់ដាក់បាត់បំពេញតាំងពីកើតមកទល់ចំណាស់ក៏ប៉ុណ្ណេះនៅតែមាត់ចំហមើលមិនជឿឲ្យហាមើលចំហតទេគ្រប់ប្រគ្នាអត់ពេញផងវាចិត្តដាក់បាត់ដាក់បាត់អាត្មាសង្ស័យថាអានឹងមានផ្លូវចេញទៅឯណាគេនឹងបានដាក់ទៅបាត់ដាក់ទៅបាត់អញ្ចឹងការដែលបោះចោលក្នុងជ្រោះជ្រៅគឺចិញ្ចឹមជីវិតខ្លួនឯងសូមនិមន្តជ្រាបណាសាធុសាធុចង់
អវសោលោកប្រសពធ្វើពើណាខ្ញុំលោកថាអាត្មាសង្ស័យអានឹងមានកលែងចេញអីសពថ្ងៃអត់ដឹងថាអានឹងមានកលែងចេញមែនអត់លោកធ្វើពើណាអាត្មាចង់ញុចឲ្យថាអីអត់ដឹងថាមានកលែងចេញទេអីហ្នឹងហ្នឹងហើយឥឡូវនេះយើងបាន3សំណួរហើយនៅមួយសំណួរទៀតគឺចុងក្រោយនេះយកទៅកប់ទុកនៅក្នុងពធរណីតើកប់របៀបម៉េចអវសោសូមវិសាជនាទៅណាកាត់ដីកាយឲ្យចោលហើយដាក់មាសចូលហើយលុបទៅអានឹងកប់ក្នុងដីហើយទៅជ្រាបហីទៅកប់ចឹងហើយយកទៅពេលងាប់ទៅបានអាណាដឹងយល់ចាយអវសោសូមឆ្លើយតាមពិតទៅពាក្យនេះបើយើងមិនចាប់អារម្មណ៍យល់ខុសមែនចែបល័យគេថៃញាំងទាំមិញាំងម៉ាញ់ចាមិសាសនេនិកន្តេមិប្រហុតេឆាពេមិអាកន្លែងកប់ទុកជាកំណប់ព្រេងនឹងលោកសំដែងចេះអតិតតស្មឹងអគិរស្មឹងយ៉ាងនិហរតិភេជនាតាំងតសហោតិអដ្ឋាយនោចយ៉ាងតរតិយតិអេវិមិតតកោលោកោជ្រាយមរណេណចនិអរេថេវទានិនតនាំងហោតិសុនិភៈតាំងស្ដាប់បានហើយអត់បានតែមិនដឹងថាម៉េចស្ដាប់បានប៉ុណ្្នឹងប្រែថាម៉េចគេប្រែថាបើភ្លើងនឹងវាឆេះផ្ទះយើងមិនអាចបំលត់ភ្លើងបានទេមានតែផ្លូវទៅជូនទ្រព្យសម្បត្តិអាសំខាន់សំខាន់ខ្លះបញ្ហាក៏ជូនសបកមកសបកបោកនិងសបកមន់ដែលអាចអីមានពេជ្រខ្ចប់នៅតាណាអលុយសំខាន់ទៅយកអានោះពីព្រោះបើយើងបំលត់មិនឈ្នះហើយមានតែផ្លូវស្វែងរកទ្រព្យខ្លះយកមកដល់ឲ្យវាឆេះអស់ទៅវានៅដើមទុនរត់ទទួលទានទៀតចែយ៉ាងណាមិញខ្លួនយើងនេះបីដូចជាទួផ្ទះមួយដែលភ្លើងកំពុងតែនឹងឆេះវាដុតរោលហើយដុតរោលសក់សដុតរោលសក់ពីខ្មៅរោលឲ្យសវាដុតភ្នែកពីថ្លាភ្លឺឲ្យងងឹតហើយវាដុតស្បែកពីអលើបលូនទៅជ្រីងជួញយើងមើលក៏ដែរវាដុតថ្មិញឲ្យបាក់ទៅជាឲ្យខ្លងបើដូច្នេះហើយបេះដូងយើងនេះគឺជាទួម៉ាស៊ីនមួយដែលឆេះតាំងពីកើតមកទល់ប៉ុណ្ណឹងអត់ទាន់កើតថ្ងៃណាមួយទេអ្នកឡានម៉ូតូណាគេមានពេលប្រត់មានពេលសម្រាកហើយយើងនេះទៅទេសុំម៉ាស៊ីនយើងប្រឆេះរហូតបើដូច្នេះវាកាន់តែឡោខ្ចៅហើយម៉ាស៊ីនយើងថ្ងៃណាមួយវាទៅហើយមើលញុំមើលក៏ដែរចេះតែលខៃលខោលខៃលខាដូចអទេសចាស់អាលុងស្លប់ឯកងអាលុងខ្ចៅពីដើមអួតថាដើមមានកម្លាំងខ្លាំងឥឡូវតត្រេកតត្រាក់ទៅបានជាលោកថាកាលពីនៅពីថ្ងៃរះដបងហ្នឹងព្រឹកឡើងដើរជើង4ថ្ងៃពេញសំនួនដើរជើង2ដល់ពេលអាសៀលឈប់រស៊ីឈ្មោះញីរៀបស្មាដើរជើង3ប្រកែកទូលសម្លៃភ្នែកមតបងហើយអាជើង3ហ្នឹងឈើច្រត់មួយទៀតហើយអាភ្នែកមតបងហ្នឹងវែងតាហើយអាប្រកែកទូលសម្លៃហ្នឹងមិនថាទៅញោមឯអាត្មាដែរដូច្នេះហើយយើងកាន់តែចាស់នឹងស្លាប់ថ្ងៃណាមួយរូបរាងកាយមិនទៀងទាត់ទេអញ្ចឹងដូចជាទួផ្ទះមួយដែលភ្លើងត្រូវឆេះភ្លើងជាតិភ្លើងជារាភ្លើងជាតិភ្លើងមរណៈចុងក្រោយភ្លើងទីប្រឆានឹងដុតមែនទែនរួចពលឹកអត់ឈ្នះទេមានតែគេជួយដុតថែមទៀតបើដូច្នេះហើយមុននឹងយើងឲ្យភ្លើងឆេះផ្ទះយើងប្រមូលយកទ្រព្យមានន័យថាមុននឹងបំបែករូបរាងកាយនេះទៅយើងយកទ្រព្យសម្បត្តិយើងនឹងមកធ្វើឲ្យការជាបុណ្យការដែលយើងឧបត្ថម្ភដល់អ្នកស្រុកញាតិសន្តានមានការកសាងផ្លូវអានេះហើយគឺជាសង្ឃហធម៌សន្តោសង្គ្រោះដល់ភូមិផងរបងជាមួយការកសាងវត្តការកសាងអារាមការចែកទានដំស្ដោប្រពោពាក្យភេសជ្ជៈជូនយាយជូនតាជូនអាចារ្យប្រគេនប្រសងនេះហើយគឺជាអំពើបុណ្យគឺជាពិធីដែលយកទ្រព្យចេញទៅរួចបើយើងមិនធ្វើអញ្ចឹងទេញោមសាដាក់មកកប៉ាវញោមសាដាក់មកធ្នក់ទើត្រឹមមេទើត្រឹមទីប្រជាយកទៅអត់រួចបើដូច្នេះហើយដល់តែយើងស្លាប់ទៅកើតមកថ្មីទៀតបើយើងមានទ្រព្យសម្បត្តិគេរុញមកកើតកន្លែងមានទ្រព្យសម្បត្តិដ
ដូច្នេះការកប់ទុកជាកំណត់ព្រេងបានដល់ញោមញាតិកំពុងតែធ្វើបុណ្យនឹងហើយហើយធ្វើបុណ្យនឹងអេសោនិធិសុនិហេតោអាចាយោអនុគិមិកោបហាយៈកមនីយេសុអេតាំងអតិយកច្ចតិកំណត់បុណ្យដែលយើងបានកសាងកប់ទុកនេះអត់មានចោលណាលួចបានទេបញ្ញាចោលរហេតុអរង្គចោលក៏លួចមិនបានណាណាតាមបំផ្លិចបំផ្លាញក៏អត់បានដែរដល់តែយើងកើតឡើងវិញជារុញមកកើតចំមកកន្លែងមានកន្លែងបានកម្មំសត្វពេលវិភ្លេចតិយៈទីតាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងឲ្យយើងមកកើតមកចំកន្លែងល្អចំកន្លែងមានបានអញ្ចឹងពិធីយកទ្រព្យសម្បត្តិនេះទៅបានញោមឲ្យរបស់ដែលស្អីដែលមិនចេះស្លាប់ញោមញៀនណាដឹងរបស់ឲ្យដែលមិនចេះស្លាប់រូបੰជីរតិមច្ចានាងនាមកោតាំងអ្នកជីរតិរូបរាងកាយឪពុកម្ដាយសពសត្វទាំងឡាយតែចាស់ក្រំគ្រាឯនាមនិងកោតអ្នកប្រាជ្ញនានាឪពុកម្ដាយនានាអត់ចាស់ជារៀងបាត់បង់អន្តរាយរូបម្ដាយបាត់ទៅគេឈ្មោះម្ដាយនៅនឹងកូនទាំងឡាយដែលមានកតញ្ញូលើឪពុកម្ដាយអាចឲ្យពុនរានៅលោកទាំង៣រូបគ្រូបាត់ទៅប៉ុន្តែគេឈ្មោះគ្រូនៅនឹងសិស្សទាំងឡាយដែលអាចធ្វើឲ្យពុនរានៅលោកទាំង៣នេះណាញោមបើដូច្នេះហើយរបស់ដែលមិនស្លាប់គឺអំពើល្អគឺអំពើបុណ្យញោមចំណាំមើលនៅកពតមិនដឹងនេះប៉ុន្តែបើនៅពេញតែមានមនុស្សស្លាប់ទៅគេធ្វើបុណ្យគេដាក់រោមសខ្មៅសខ្មៅអាជើងតសគឺរោមសខ្មៅសខ្មៅតបលសខ្មៅហើយអ្ហ្មិចបានដាក់សខ្មៅអ្នកមកចូលរោមបុណ្យសពក៏សខ្មៅដែរហើយនៅកពតយើងអ្នកដាក់សខ្មៅដែរអសហ្នឹងផេះអាខ្មៅនឹងខ្ជុំណាញោមណាអសហ្នឹងផេះអាខ្មៅនឹងខ្ជុំជីវិតចុងក្រោយបានប៉ុណ្ណោះធម៌3ជាប់ខ្លួនធម៌4ជាប់សាច់ធម៌1កាត់ផ្ដាច់នៅសល់ធម៌2អា3ជាប់ខ្លួនអនិច្ចំទុក្ខអនត្តា4ជាប់សាច់ដីទឹកភ្លើងខ្យល់1កាត់ផ្ដាច់គឺសេចក្តីស្លាប់ស្លាប់ព្រោះនៅសល់2គឺបុណ្យហើយបាបគឺអសរមួយអាខ្មៅមួយអាខ្មៅនឹងបាបអសរនឹងបុណ្យអាខ្មៅនឹងគឺសេចក្តីអាក្រក់អសរនឹងសេចក្តីល្អអញ្ចឹងមនុស្សស្លាប់ទៅមែនប៉ុន្តែអ្វីនៅរស់ញោមមើលវិសាខានឹងអនាថាបណ្ឌកសិទ្ធិស្លាប់តាំងពីជំនាន់ព្រះបណ្ឌលោកអង្គណាទេសនាលើកឡើងវិសាខាលើកឡើងអនាថាបណ្ឌកសិទ្ធិមនុស្សស្លាប់តាំងពីជំនាន់ព្រះប៉ុន្តែឈ្មោះនៅរស់មកពីអីមកពីគេអង្ការនៅរស់នឹងគេបានកសាងសមត្ថិសម្រាប់មនុស្សជាតិកសាងវត្តអារាមកុដិសាលាព្រះវិហារផ្លូវស្ពានសាលារៀនមន្ទីរពេទ្យរបស់ទាំងនឹងហើយថែរក្សាគេឈ្មោះកតញ្ញូយើងសំបីរូបរាងកាយស្លាប់បាត់ប៉ុន្តែគេឈ្មោះនឹងសេចក្តីល្អនេះថាដៅដិតស្ថិតនៅជាមួយកូនចៅជំនាន់ក្រោយមិនងាយបាត់ទេអញ្ចឹងការសាងសេចក្តីល្អរបស់ក្រុមគ្រួសារម្ចាស់បុណ្យនឹងហើយជាធម៌ដែលមិនស្លាប់អាចមានអាយុរស់រានមានជីវិតតទៅមុខប្រគុណម្ចាស់អញ្ចឹងកប់ទុកជាកំណត់ព្រេងនឹងគឺពីធ្វើបុណ្យអញ្ចឹងសូមជ្រាបអូណាសាធុសាធុពីរស់ណាអវសោសំឡេងវាខុសគ្នាញោមអាត្មាដាក់នៅលើចុងអស័យនោះនោះអវសោនៅនេះក្នុងនេះ2មានអូវឡោ2អមទាំងសងខាងដាក់មកពីរស់ហ្មងអត់យល់ឈិលជាប់ហើយទៅមកថាចុងក្រោយចុងក្រោយមកឲ្យអីមិនយល់ទេឥឡូវសួរមើលសនុទេសួរឲ្យងប់ហ្មងសួរថាលោកតាបាសក់គុំសិបបងប្អូនកូនក្មួយគាត់ណាពេលធ្វើបន់ម្ដងម្ដងឃើញថាសំភារៈនឹងមានត្រៃមានជីពណ៌មានបងសង្កដីមានសាដកមានប្រឡងឲ្យសម្បើមសន្ធឹកសន្ធាប់អាហ្នឹងដឹងថារបស់អស់ទាំងហ្នឹងពេលប្រគេនលោកហើយសម្បត្តិជាទិព្វរតនៈវត្ថុមានសម្រាប់គាត់នឹងទាំងជាតិបច្ចុប្បន្ននឹងទៅអនាគតនឹងរបស់ប្រើប្រាស់មិនខ្វះទេមាសពេជ្រកែវកងពិទូសូរការចានក្បានដីស្រែចម្ការច្បារដំណាំគឺថារួងចាំគាត់ដូចជាមិត្តសម្លាញ់អញ្ចឹងតែកណាចង់សួរមួយចង់សួរមួយថានេះអាគាត់ឲ្យលខោនឲ្យលបាំអីជាទៀនឲ្យគេសុវ័យហ្នឹងបានបន់មិនដែរអវសោសូមវិសាច់ជនី
ឲ្យលខោនកើតជាក្រោយបានព្រឹទ្ធលខោនអញ្ចឹងទៅឯងយល់អ្នកអុជកំជ្រួចអ្នកបង្ហោះគោមអានឹងជាការបូជាដល់ព្រះជង្គមកែវបូជាដល់ជូឡាមនីចេតីនៅឋានសួគ៌ណាយល់ណាប៉ុន្តែយើងធ្វើយូរយូរទៅយើងអត់យល់គាត់នឹងមិនធំសុបាយតាមពិតបុរាណគេបូជាគ្រឿងប្រទីបដល់ព្រះជង្គមកែវដល់ជូឡាមនីចេតីតំកល់បកេសធិបនៅឋានសួគ៌បានបនបានអានិសង្សនាំមកយើងភ្នែកភ្លឺមានបញ្ញាខ្លាំងទៅណាមកណាសបោបរិវារភ្លឺចិញ្ចានចិញ្ចាយរីឯអ្នកឲ្យគ្រឿងសិល្បៈលខោនតាមពិតនៅក្នុងពុទ្ធសាសនានេះមានទានអត្ថផលនិងទានមានផលទានណាដែលប្រព្រឹត្តទៅនាំឲ្យសេចក្តីវិនិច្ឆ័យដល់ប្រជាជនទាននឹងទានអត្ថផលប៉ុន្តែទានមានផលទានខ្លះមានផលឧបមាដូចសិល្បៈនេះសិល្បៈមួយបែបជាគ្រឿងបូជាដែរដូចជាតន្ត្រីពិណពាទ្យនិតកងស្គរត្រោជាបៃឈ្មោះខំដេញដំប្រគំថ្នមកោតដែលគេយកមកបូជាព្រះរតនត្រ័យមិនថាតែប្រទេសយើងនេះប្រទេសសេរីលង្កាដែលគេកាន់សាសនាមមតមជាងយើងផងនោះគេបូជាព្រះព្រឹកល្ងាចយកគេលេងភ្លេងថ្វាយព្រះព្រឹកល្ងាចអានេះគ្រឿងបូជាមួយបែបប៉ុន្តែមួយបែបសិល្បៈតួនាទីសិល្បៈមាន3តួនាទីសិល្បៈខ្មែរណាទី1តួនាទីផ្ដល់ការកំសាន្តសប្បាយដើម្បីឲ្យញោមញាតបានលះហែចិត្តមកពីធ្វើការនឿយហត់មកសប្បាយអញ្ចឹងតួនាទីទី1ផ្ដល់ការកំសាន្តសប្បាយណាតួនាទីទី2ផ្ដល់ការអប់រំណាអប់រំឲ្យមនុស្សយល់ដឹងពីគុណទោសខុសត្រូវផ្លូវល្អអាក្រក់គុណែតួនាទីទី3ផ្ដល់នៅពុទ្ធិផ្ដល់នៅចំណេះដឹងផ្លែកផ្លែកណាញោមអញ្ចឹងយើងមើលសេរីបុត្រហើយនឹងមោកលៀនដែលជ្រះថ្លាចេញទៅបួសបានមកពីរឿងនេះមកពីមើលលខោនដែរតាស្រីបុតហើយមោកលៀនអង្គុយមើលលខោនជាមួយគ្នាមើលពិចារណាចុះឡើងចុះឡើងងើបឡើងថាហ៊ីសំឡាញ់ហ៎មើលចុះមើលឡើងទៅអ្នកលេងលខោនក៏អាយុមិនលើសពី100ពួកយើងអ្នកមើលក៏មិនលើសពី100ដែរថាតោះយើងទៅរកបួសហ៎ហើយទៅរកបួសរៀនវិញហ៎អញ្ចឹងបែកចេញពីលខោនមកក៏ទៅបួសរៀនទៅហើយចំណែកខាងសិល្បៈលខោននេះទៀតសោតនៅពេលដែលព្រះពុទ្ធសាសនាយើងត្រាស់ដឹងឡើងលោកសំដែងពីជីវិតយើងបីដូចតួលខោនដែរអាយុប៉ុណ្ណេះត្រូវមានប្រពន្ធអាយុប៉ុណ្ណេះមានកូនអាយុប៉ុណ្ណេះបានការងារអាយុប៉ុណ្ណេះស្លាប់លោកប្រៀបធៀបខ្សែជីវិតយើងទៅលខោនដែរអញ្ចឹងលខោនខ្លះប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យអានឹងមិនមានប្រយោជន៍ទេប៉ុន្តែបើលខោនសិល្បៈដូចខ្មែរយើងមាន3ការកំសាន្តសប្បាយ1ផ្ដល់នៅចំណេះដឹងគឺពុទ្ធិ1និងផ្ដល់ការអប់រំនេះអាផ្ដល់ការអប់រំនេះសំខាន់ណាស់ញោមណាដូចជាជាក់ស្ដែងយើងមើលរឿងហៅថាសត្រាលបែងដូចជារឿងសម្បត្តិនគរមាក្រោយពីមើលទៅធ្វើឲ្យមនុស្សជ្រះថ្លាចង់បួសដូចជារឿងវេសន្តរជាដកនាំឲ្យមនុស្សជ្រះថ្លាពីការបំពេញទានសាងបារមីរបស់ព្រះអង្គរឿងរ៉ាវភាគច្រើនគេរំលឹកឲ្យឃើញពីអ្នកធ្វើល្អត្រូវតែបានផលល្អអ្នកធ្វើអាក្រក់ត្រូវតែបានផលអាក្រក់ដូច្នេះក្នុងរឿងចាប់ផ្ដើមឡើងវាយម៉ែវាយឪធ្វើបាបអ្នកនេះចង់ក្រោយអ្នកឯងត្រូវតែមានទុកមានទោសជាមួយក្មេងៗយើងទៅមើលឃើញវាខ្លាចគេមិនហ៊ានធ្វើបាបអានឹងឲ្យផ្ដល់ការអប់រំបើផ្ដល់ការអប់រំអញ្ចឹងអានឹងបានបុណ្យបានប្រយោជន៍បានអានិសង្សដែរប្រគុណម្ចាស់នាំឲ្យអ្នកម្ចាស់នឹងកាន់តែមានតម្រេះឆ្លាតកើតជាតិណានាមានសតិមានបញ្ញាភ្លឺថ្លាព្រោះយើងចេះបានអប់រំដឹកនាំអ្នកដទៃភូមិផងឲ្យគេស្រឡាញ់គេចូលចិត្តអញ្ចឹងទៅណាអង្គម្ចាស់សុំជ្រាបបណ្ដាសាធុសាធុណាពេលដែលព្រះអង្គសម្ដែងមកដល់កន្លែងនេះឆ្លុះឲ្យឃើញថានេះតកូលគង់នេះគឺជាតកូលបញ្ញវន្តណាស់នេះបំពេញប្រយោជន៍ឲ្យដល់អ្នកស្រុកអង្មលីនេះគឺសម្បើមណាស់នេះនិមន្តលោកមកពីឆ្ងាយឆ្ងាយឲ្យលោកប្រកែវោហាមកអប់រំអ្នកស្រុកគាត់ឲ្យអ្នកមាននៅពុទ្ធិចំណេះដឹងខ្ពស់ហ្នឹងហោកដល់ពេលយាយស្ដាប់នឹងទៅយល់ជ្រះថ្លាជាមួយពុទ្ធសាសនាអញ្ចឹងឆ្លៀតប្អូនៗរបស់គាត់នៅក្មេងៗហ្នឹងគាត់អប់រំបែបក្មេងទៅទៀត
ជួលលខោនមកឲ្យលេងរឿងអីអប់រំក្មេងក្មេងដើម្បីឲ្យខ្លាចរឿងអំពើអាក្រក់អីជាដើមហ្នឹងឯងអាហ្នឹងគឺបើយើងឆ្លងថាតកូលនេះគឺសិតតែតកូលបញ្ញវន្តជាន់ខ្ពស់មានការយល់ដឹងជ្រៅហ៎ហើយមកជួយលើកមុខលើកមាត់ស្រុកទេសនឹងសម្បើមមែនទេហ្មងនេះណាចំណាយថវិកាពិតជាមិនអត់ប្រយោជន៍ឡើយនិមន្តលោកមកទេសនាមកសិតពីពេញអីហ៎លោកមកឆ្ងាយឆ្ងាយត្រូវចំណាយទៅហុយច្រើនហ្នឹងណាអេដល់ពេលលខោននោះទៅទៀតលោក5ដងមិនដល់ស្មើលខោនម្ដងអីហ៎អញ្ចឹងគឺចំណាយកាន់តែច្រើនយកមកដើម្បីអប់រំអ្នកស្រុកហ្នឹងឲ្យលោកសាងនៅសេចក្តីល្អអញ្ចឹងព្រោះទេសនាមើលទៅយាយស្ងាត់ហើយចាប់ដើមអង្គលកថាសាលាតាតាផ្ទៀងមកហើយកុំវែងឆ្ងាយអវសោអនុទេមើលសំឡេងពីរូបប្រកែបោបាច់ពីចប់ធរទេសនាទីកណាសុំនិមន្តបើឆ្ងាញ់ញ៉ាំបញ្ជោចុងក្រោយនឹងទៅព្រើអត់ថាអញ្ចឹងប្រហែលជាប្រកែកមិនប៉ុន្តែដល់ព្រើហើយហើយអនុខែក៏មានសំឡេងព្រោះណាអាត្មាមិនស៊ីជោទេប៉ុន្តែលួចអក្នុងខ្លួនដែរតាគេថាមិនស៊ីជោទេប្របាបខឹងយើងមនុស្សនៅបឋមជនឲ្យតែគេសរសើរទោះបីយើងខំរៀបរឹកធ្វើមុខឲ្យធម្មតាប៉ុន្តែក្នុងចិត្តលួចអរដែរតាណាញោមយ៉ាងណាប៉ុន្តែជាងការរៀបរឹកខុសដែរអាត្មាឃើញគេថតបែរមកអាត្មាខំរៀបរឹកស្មានគេថតឯងតាមពិតគេត្រឡប់យកខ្លួនគេសោះខ្ញុំញាតិពុទ្ធបរិស័ទមានទាជ្រះថ្លាបានបំពេញនៅបុណ្យកុសលក្នុងថ្ងៃនេះសរុបសេចក្តីមកយើងឃើញថាបុណ្យមាន2បែប1បែបជូនដល់មេត្តាបិតាដែលកំពុងតែមានអាយុជីវិតរស់រានមាននៅហើយបានជាមនុស្សកូនចៅ1បែបទៀតឧទ្ទិសកុសលផលបុណ្យជូនដល់បុព្វការីជនដែលបានស្លាប់បាត់បង់ជីវិតទៅហើយលើសពីនឹងទៀតគឺយើងទាំងអស់គ្នាបានកសាងសន្សំបុណ្យខ្លួនយើងទាំងម្ចាស់បុណ្យទាំងកូនចៅទាំងភ្ញៀវកិត្តិយសហើយអ្នកមកលក់មកដោសន្តិសុខសម្ដាប់ធ្នាប់អីទាំងអស់មានទាជ្រះថ្លាក្នុងកម្មវិធីបុណ្យគេក៏បានបុណ្យបានអានិសង្សទាំងអស់គ្នាដែរដូច្នេះហើយសូមប្រមូលបុណ្យកុសលទាំងអស់ដែលកើតឡើងក្នុងឱកាសនេះដើម្បីយកមកជូនដល់បបការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទួតជីទួតតាលេជលាដូនតាម៉ាកងចឹកចែសោហៀទៀអ៊ីពេកៅកងសោអែតអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000ជីវិតកំណត់តកាទីណាសូមទេពនិករអមរទេផ្ដាអិនព្រំយមយៈអ្នកមានបារមីស័ក្តិសិទ្ធិមានឫទ្ធិនៅក្នុងដែនដីខេត្តកំពតជួយហៅអញ្ជើញអស់លោកសាលោហិតទាំងនោះឲ្យមកទទួលកសលផលបនសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាមកលោកមិនដឹងទេសូមពឹងដល់ទេពនិករអមរមេឃអតរិទ្ធិនិមានឋានវិជ្ជាសូត្រទាំង6ជាន់មានសហបណ្ឌិតបានកោសីសោណោះព្រំលោក16ជាន់មានមហាព្រំជាប្រធានព្រំទាំងភូមិទេវតារុក្ខទេវតាទេវតាដែលនៅទីគ្រប់កលែងទាំងអស់ជួយហៅជួយអញ្ជើញនិងអនុមោទនានៅកសលផលបននេះប្រាប់ឲ្យញោមញាតដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅទំនុំរទួលកសលផលបនសោយសម្បត្តិទឹកតាមប្រាថ្នាហើយញាតសន្តានរបស់ម្ចាស់បនក៏បានហើយញាតសន្តានរបស់ពុទ្ធបរិស័ទក៏បានដែរហើយជាពិសេសទាំងទៀតក្នុងកម្មវិធីបននេះក៏ទើជូនដល់លោកយាយឡុងអាប់និងលោកតាគង់សិននៅទីកលែងណាក៏សូមអញ្ជើញមកទទួលកសលផលបនសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាកុំឲ្យទៅជាប្រការដតីឡើយហើយញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមជួយចាក់ជួយចែកជួយតបជួយតែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងជួយចិត្តបន្លែផ្លែឈើជួយដាំជួយស្លោជួយឆ្លប់បងប្រហុកបងអំបិលបងបជែងទាំងចាក់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់តបគម្រើភ្ញៀវគម្រើប្រសងក្នុងកម្មវិធីបុណ្យនេះសូមឲ្យបានសុខចម្រើនអ្នកមានយានជំនិះមានកង់ម៉ូតូសក្លូឡង់វីតាសាវ៉ាសុយសេគីកាមរីតូយ៉ូតាលិចស៊ីយានជំនិះអាកូយុនដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនអ្នកមកចូលចាប់អ្នកផលបាយមួយវេកសណ្ដែកមួយគួរស្លាមួយចំណិតមិនលុំ